로마서 강의 11강 시작하겠습니다. Chươngថ្ងៃនេះពេលនេះយើងចាប់ផ្ដើមរៀនមេរៀនរ៉ូមយើងមេរៀនទី11 네, 로마서 5장 1절부터 11절 말씀입니다. ខគម្ពីរដែលយើងត្រូវអានគឺរ៉ូមជំពូកទី5ខទី1ដល់ខទី11 네, 오늘의 주제는 더 이상 하나님이 무섭지 않다고요? 입니다. ចំណងជើងមេរៀនយើងថ្ងៃនេះគឺថាឡើងខ្លាចព្រះជាម្ចាស់ទៀតឬទៀតហើយ 한 절씩 우리 아까처럼 읽겠습니다. យើងនឹងអានអ្នកមកខតាមលំដាប់មិញហ្នឹងខទី1ដូច្នេះដោយព្រះរាប់យើងជាសុចរិតដោយសារជំនឿនោះយើងមានសន្តិភាពជាមួយព្រះតាមរយៈព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងតាមរយៈព្រះអង្គនិងដោយសារជំនឿយើងមានផ្លូវចូលទៅក្នុងព្រះគុណនេះដែលយើងកំពុងឈរហើយយើងអ្នកដោយសង្ឃឹមថានឹងមានសេរីល្អរបស់ព្រះហើយយើងអួតដោយសង្ឃឹមថានឹងមានសេរីល្អរបស់ព្រះមិនតែប៉ុណ្ណោះសោតយើងក៏អួតនៅពេលយើងរងទុក្ខលំបាកដែរដោយដឹងថាទុក្ខលំបាកបង្កើតឲ្យមានការតស៊ូទ្រាំការស៊ូទ្រាំបង្កើតឲ្យមានការសាមថ្នឹកបង្កើតឲ្យមានសេចក្តីសង្ឃឹមមិនធ្វើឲ្យយើងខកចិត្តឡើយព្រោះសេចក្តីស្រឡាញ់របស់ព្រះបានបង្ហូរមកក្នុងចិត្តយើងតាមរយៈព្រះវិញ្ញាណបរិសុទ្ធដែលព្រះបានប្រទានមកយើងកាលយើងនៅសោយនៅឡើយលុះដល់កំណត់ហើយព្រះគ្រីស្ទបានសុគតជំនួសមនុស្សទាំងមើលល្មើសកម្រនឹងមានអ្នកណាព្រមស្លាប់ជំនួសមនុស្សសុចរិតណាស់ប៉ុន្តែប្រហែលជាមានអ្នកខ្លះហ៊ានស្លាប់ជំនួសមនុស្សល្អដែរទេដឹងរីឯព្រះវិញទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ព្រះអង្គដល់យើងដោយព្រះគ្រីស្ទបានសុគតសម្រាប់យើងក្នុងពេលដែលយើងនៅជាមនុស្សមានបាបនៅឡើយដូច្នេះលើសជាងនេះទៅទៀតបើព្រះបានរាប់យើងជាសុចរិតដោយសារព្រះលោហិតព្រះអង្គនោះយើងប្រកាសជាបានរួចពីសេចក្តីក្រោធដោយសារព្រះអង្គជាមិនខានបិទប្រសិនបើយើងនៅជាខ្មាំងសត្រូវនៅឡើយយើងបានជានាជាមួយព្រះតាមរយៈការសុគតរបស់ព្រះរាជបុត្រាព្រះអង្គទៅហើយចុះចំណងបើឥឡូវនេះដែលយើងបានជានារបស់ព្រះអង្គលើសជាងទៅទៀតមិនខានមិនតែប៉ុណ្ណោះសោតយើងថែមទាំងអួតនៅក្នុងព្រះផងតាមរយៈព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់របស់យើងដែលឥឡូវនេះយើងបានទទួលការផ្សះផ្សាតាមរយៈព្រះអង្គហើយអាមែន 예, 우리가 지난 시간에 이신칭의가 진리라는 것을 우리가 구약 성경을 통해서 아브라함을 통해서 배웠죠. ចឹងសប្តាហ៍មុនយើងបានរៀនហើយថាយុត្តិកម្មការរាប់ជាសុចរិតដោយសារជំនឿហ្នឹងគឺជាសេចក្តីពិតគឺយើងរៀនតាមរយៈរឿងរ៉ាវរបស់លោកអាប់រ៉ាហាំនៅក្នុងគម្ពីរសញ្ញាចាស់ 그러면 이제 우리가 이신칭의의 복음이 사실이라는 것을 우리가 믿는 자로서 경험을 통해서 우리가 또 알 수가 있습니다. ហើយចឹងថ្ងៃនេះយើងនឹងមករៀនថាយើងអាចដឹងខ្លួនយើងផ្ទាល់យើងអាចដឹងតាមរយៈបទពិសោធន៍របស់យើងថាការរាប់ជាសុចរិតហ្នឹងគឺដោយសារតែគឺជាដំណឹងល្អដែលព្រះអង្គប្រទានឲ្យយើង 여러분 우리가 예수님을 믿을 때 우리가 뭐 갑자기 도덕적이나 뭐 인격이나 그게 완전히 한순간에 바뀌는 것이 아닙니다. ចឹងដោយពួកយើងជឿព្រះអង្គហើយពេលយើងជឿព្រះយេស៊ូវហើយភ្លាមយើងស្រាប់តែខ្លាចជាមនុស្សដែលគ្រប់សិលធម៌ដែលលក្ខណៈទៅជាមនុស្សមានទំនាក់ទំនងល្អមានចរិតល្អភ្លាមយើងអត់ទៅជាអញ្ចឹងភ្លាមទេ 그런데 우리가 복음을 믿고 예수님을 믿으면 하나님의 자녀가 되죠. ក៏ប៉ុន្តែនៅពេលយើងជឿព្រះអង្គភ្លាមយើងអត់ផ្លាស់ប្ដូរភ្លាមមែនក៏ប៉ុន្តែយើងបានខ្លាចជាកូនរបស់ព្រះអង្គភ្លាម 즉 우리가 하나님의 자녀가 되고 우리가 하나님께 의롭다함을 우리가 받습니다. ចឹងនៅពេលយើងខ្លាចជាកូនជារបស់ព្រះអង្គយើងនឹងត្រូវបានព្រះអង្គរាប់ជាសុចរិត 즉 우리는 믿음으로 이신칭의 의롭다 하고 또 하나님과의 관계가 달라지게 됩니다.
អញ្ចឹងតាមរយៈយុត្តិកម្មហ្នឹងគឺធ្វើឲ្យយើងបានរាប់ជាសុចរិតដោយជំនឿហើយយើងទំនាក់ទំនងរបស់យើងជាមួយនឹងព្រះអង្គហ្នឹងក៏បានផ្លាស់ប្រែ 네, 첫 번째 칭의의 효력에 대해서 보겠습니다. ចំណុចទី1យើងមកមើលពីឥទ្ធិពលនៃយុត្តិកម្ម 여러분, 우리가 의롭다함을 받으면 어떤 일이 일어날까요? យើងទាំងអស់គ្នាសួរថានៅពេលដែលយើងត្រូវបានព្រះអង្គរាប់ជាសុចរិតដោយសារជំនឿរបស់យើងតើពេលហ្នឹងមានរឿងអីកើតឡើងនៅក្នុងយើងចំពោះយើង 첫 번째는 하나님이 무섭지 않습니다. ចំណុចទី1គឺយើងឡើងខ្លាចព្រះអង្គទៀតទេ 네, 우리가 믿음으로 의롭다함을 받으면 하나님이 무섭게 느껴지지 않습니다. នៅពេលដែលយើងត្រូវបានព្រះអង្គរាប់ជាសុចរិតនៅពេលយើងត្រូវបានទទួលបានយុត្តិកម្មហ្នឹងគឺយើងឡើងមានអារម្មណ៍ភ័យខ្លាចនៅចំពោះមុខព្រះអង្គទៀតទេ 네, 로마서 5장 1절 말씀. យើងមើលខទី1cô menជួយអានមួយ ដូច្នេះដោយព្រះរាប់យើងជាសុចរិតដោយសារជំនឿនោះយើងមានសន្តិភាពជាមួយព្រះតាមរយៈព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើង មែន 예, 좀 전에 읽은 말씀처럼 우리가 예수님을 믿으면 하나님과 그 관계가 화평의 관계를 이루게 됩니다. ចឹងដូចក្នុងគម្ពីរនេះអញ្ចឹងខនេះអញ្ចឹងគឺនៅពេលដែលយើងបានត្រូវព្រះអង្គរាប់ជាសុចរិតពេលហ្នឹងទំនាក់ទំនងយើងជាមួយនឹងព្រះអង្គទៅជាទំនាក់ទំនងដែលមានសន្តិភាពល្អនឹងគ្នា 그게 왜 가능하냐면 예수님께서 십자가에서 죽으심으로 우리와 하나님과의 그 관계를 화평케 하는 그런 제물이 되셨기 때문입니다. ជាងការដែលទំនាក់ទំនងរបស់យើងជាមួយព្រះអង្គអាចទៅជាមានសន្តិភាពបែបហ្នឹងគឺអាចកើតឡើងដោយសារតែព្រះយេស៊ូវបានសគត់ជំនួសពួកយើងនៅលើជើងឆ្កាងព្រះអង្គធ្វើជាយ៉ាញ់បូជាសម្រាប់ពួកយើង 예, 마지막에 우리 화평을 누리자라는 말씀이 있는데 이것이 원어로는 누리자가 아니라 누린다라는 뜻입니다. អញ្ចឹងនៅក្នុងពីកម្ពុជាអសមយ៉ាងណាគេហ៊ីមត្រយនៅក្នុងនេះមានថាមានសន្តិភាពហ្នឹងគឺមានថាគឺយើងហ្នឹងគឺយើងទទួលបានសន្តិភាពហ្នឹងឯង 즉 하나님과 화평을 누리는 것은 예수님을 믿을 때 주어지는 혜택인데 우리 신자가 우리 믿는 자가 누리는 그러한 경험인 것입니다. អញ្ចឹងពាក្យថាដែលយើងមានសុវត្ថិភាពយើងមានទំនាក់ទំនងល្អជាមួយនឹងព្រះអង្គមានទំនាក់ទំនងមានសន្តិភាពជាមួយព្រះអង្គវិញហ្នឹងអាហ្នឹងគឺជាអត្ថប្រយោជន៍ដែលអ្នកជឿអាចទទួលបានអញ្ចឹងហើយវាគឺជាបទពិសោធន៍មួយដែលពួកយើងអាចមានបទពិសោធន៍បាន 때로 신자 중에 하나님을 무서워하는 사람이 있습니다. ក៏ប៉ុន្តែពេលខ្លះមានអ្នកខ្លះគាត់ជឿមែនគាត់ជឿហើយក៏ប៉ុន្តែក្នុងជឿគាត់ខ្លាចព្រះអង្គខ្លាំងណាស់ភ័យខ្លាចហ្មង 왜냐하면 그 사람은 하나님을 심판주, 즉 죄를 미워하시고 죄인을 벌 주시는 분으로 생각하기 때문입니다. មូលហេតុដែលគាត់ជឿព្រះអង្គមែនក៏ប៉ុន្តែគាត់ខ្លាចព្រះអង្គគឺដោយសារគាត់គិតថាព្រះអង្គគឺជាព្រះដែរស្អប់អំពើបាបគឺជាព្រះដែលជំនុំជម្រះមនុស្សបាបដល់គួរឲ្យខ្លាច 그런데 우리가 복음을 제대로 알고 제대로 믿으면 하나님을 이렇게 무서운 분으로 우리가 생각하지 않게 됩니다. ក៏ប៉ុន្តែបើសិនយើងស្គាល់ដំណឹងល្អពិតប្រាកដស្គាល់ដំណឹងល្អឲ្យបានច្បាស់យើងនឹងអត់ខ្លាចព្រះជាម្ចាស់ថាដោយគិតថាទ្រង់គឺជាព្រះដែលគួរឲ្យខ្លាចនោះទេ 왜냐하면 하나님께서는 죄인을 위해서 자기의 사랑하는 독생자 예수 그리스도를 화목제물로 삼으신 그런 분이기 때문입니다. មូលហេតុដែលយើងអត់ខ្លាចព្រះអង្គព្រោះថាយើងឃើញថាព្រះអង្គបានលះដើម្បីសង្គ្រោះពួកយើងព្រះអង្គបានលះបង់បរិយាបុត្រារបស់ទ្រង់ដែលជាព្រះយេស៊ូវឲ្យព្រះអង្គឲ្យព្រះយេស៊ូវធ្វើជាយ៉ាញ់បូជាដង្វាយមេត្រីដើម្បីឲ្យពួកយើងមានដំណឹងល្អជាមួយនឹងព្រះអង្គ 그리고 우리가 복음을 제대로 깨달으면 예수님을 믿으면 하나님의 자녀가 된다. 이 사실을 우리가 믿잖아요. អញ្ចឹងមួយទៀតនៅពេលយើងដឹងពីដំណឹងល្អពិតប្រាកដហើយពេលហ្នឹងយើងបានដឹងច្បាស់ថាអូខ្ញុំអាចខ្លាចជាកូនសួនភ្នែរបស់ព្រះជាម្ចាស់ដោយសារតែព្រះយេស៊ូវ 즉 우리가 복음을 제대로 깨달으면 하나님에 대한 인식이 무서운 심판주가 아니라 우리 사랑의 아버지로 이렇게 바뀌게 됩니다. អញ្ចឹងនៅពេលយើងដឹងច្បាស់អំពីដំណឹងល្អដែលព្រះអង្គប្រទានឲ្យយើងស្គាល់ពីព្រះអង្គច្បាស់ហើយពេលហ្នឹងយើងនឹងអត់គិតថាព្រះអង្គគឺជាចៅក្រមគឺជាអ្នកកាត់ទោសដល់គួរឲ្យខ្លាចទេតែព្រះអង្គគឺជាព្រះវរបិតាដ៏ជាទីស្រឡាញ់របស់យើងវិញ 즉 이 신칭이 믿음으로 의롭게 된다. 이것은 어떠한 이론이나 신학적인 그런 말이 아니라 우리 삶 속에서 그것이 믿어지니까 우리 생각이 바뀌고 우리 삶이 바뀌는 거죠.
អញ្ចឹងនិយាយសរុបទៅមានន័យថាយុទ្ធកម្មការដែលយើងត្រូវបានរាប់ជាសុចរិតដោយសារជំនឿហ្នឹងវាមិនមែនគ្រាន់តែជាទ្រឹស្ដីមួយនៅក្នុងសភៅវាមិនមែនគ្រាន់តែជាអ្វីដែលមិនច្បាស់នោះទេក៏ប៉ុន្តែវាមានឥទ្ធិពលយ៉ាងច្បាស់លាស់យ៉ាងពិតប្រាកដនៅក្នុងជីវិតរបស់យើងដែលវាធ្វើឲ្យយើងផ្លាស់ប្ដូរទាំងការគិតរបស់យើងទាំងការរស់នៅរបស់យើង 그러므로 우리는 우리 하나님을 막 무서운 존재로만 생각할 것이 아니라 우리 하나님과 친밀한 관계, 즉 화평을 누려야 합니다. អញ្ចឹងហើយយើងមិនចាំបាច់យើងមិនត្រូវគិតថាព្រះអង្គគឺជាព្រះតែគួរឲ្យខ្លាចភ័យយើងភ័យខ្លាចនៅចំពោះមុខព្រះអង្គទេក៏ប៉ុន្តែយើងគ្រាន់តែមានទំនាក់ទំនងឲ្យមានសន្តិភាពជាមួយនឹងព្រះអង្គទៅគឺគ្រប់គ្រាន់ហើយ 여러분이 부모님과 친해지려면 뭐 전화를 하고 이야기를 하고 뭐 편지를 쓸 수 있잖아요. ចឹងដូចទាំងអស់គ្នាចឹងពេលទាំងអស់គ្នាចង់មានទំនាក់ទំនងហៅតែសិក្សាជាមួយម៉ាក់ប៉ាទាំងអស់គ្នាទេទូរស័ព្ទទៅគាត់និយាយលេងជាមួយគាត់សរសេរសម្បត្តិឲ្យគាត់យើងមានមធ្យោបាយបែបហ្នឹង 그렇듯이 우리가 하늘에 계신 우리 아버지와 친밀한 관계를 화평한 관계를 이루려면 우리가 말씀과 기도를 통해서 그렇게 할 수가 있습니다. អញ្ចឹងដូចគ្នាអញ្ចឹងដើម្បីឲ្យយើងបានសិក្សាជាមួយនឹងព្រះវរបិតារបស់យើងដែលគង់នៅឋានសួគ៌ហ្នឹងយើងអាចប្រើវិធីអធិដ្ឋានទៅកាន់ព្រះអង្គអានគម្ពីរអធិដ្ឋានទៅកាន់ព្រះអង្គអញ្ចឹងយើងនឹងបានសិក្សាជាមួយនឹងព្រះអង្គបន្ថែមទៀត 우리가 말씀을 읽고 기도하면 하나님의 은혜가 하나님의 축복이 우리 삶에 넘쳐날 것입니다. នៅពេលដែលយើងអានព្រះគម្ពីរយើងអធិដ្ឋានអញ្ចឹងពពករបស់ព្រះអង្គប្រគុណរបស់ព្រះអង្គនឹងបរិបូរណ៍នៅក្នុងជីវិតរបស់យើង 첫 번째는 우리가 이신칭의로 하나님을 두려워하지 않는다고 했습니다. អញ្ចឹងដូចយើងនិយាយអញ្ចឹងទី1នៅពេលដែលយើងទទួលបានយុទ្ធកម្មអញ្ចឹងពេលហ្នឹងយើងនឹងឡើងខ្លាចព្រះអង្គហើយ 두 번째는 우리가 하나님 앞에서 당당해질 수가 있습니다. ហើយចំណុចទី2គឺថាពេលហ្នឹងពេលយើងឡើងខ្លាចព្រះអង្គហើយនៅចំពោះមុខព្រះអង្គយើងឡើងមានភាពភ័យខ្លាចគឺយើងពឹងទ្រូងឯង 예, 왜냐하면 조금 전에 말씀드렸지만 하나님을 이렇게 벌 주시는 분 심판자로 생각하지 않고 사랑의 아버지라고 생각하기 때문입니다. មូលហេតុដែលយើងអាចឈរនៅមុខព្រះអង្គដោយរឹងមាំដោយមិនភ័យខ្លាចអីព្រោះថាយើងអត់បានគិតថាព្រះអង្គគឺជាអ្នកដែលកាត់ទោសអ្នកដែលចាំតែចាប់កំហុសទេក៏ប៉ុន្តែព្រះអង្គគឺជាឪពុកដែលស្រឡាញ់យើង 예, 5장 2절. យើងមើលខទី2បងជីមជួយអានមួយ តាមរយៈព្រះអង្គនិងដោយសារជំនឿយើងមានផ្លូវចូលទៅក្នុងព្រះគុណនេះ អាមែន អាមែន 네, 여기서 은혜에 들어갔다라는 말은 예배를 드리러 성전에 들어갔다 그런 것을 상징하는 것입니다. អញ្ចឹងពាក្យថាចូលទៅក្នុងព្រះគុណនៅកន្លែងនេះហ្នឹងគឺនៃរបស់វាគឺថាចូលទៅក្នុងដំណាក់របស់ព្រះអង្គដើម្បីថ្វាយបង្គំព្រះអង្គ 그런데 여러분 유대인이 아닌 이방인들은 이 예배를 드리러 성전에 들어갈 수가 없었습니다. ក៏ប៉ុន្តែនៅក្នុងសម័យមុនសាសដតីមិនមែនជាសាសអ៊ីស្រាអែលមិនអាចចូលទៅក្នុងព្រះវិហាររបស់ព្រះអង្គបាន 그런데 유대인들조차도요 이 성전에 들어갔어도 이 성전 제일 안쪽에 있는 이 지성소에는 들어갈 수가 없었어요. អញ្ចឹងសូម្បីតែជនជាតិអ៊ីស្រាអែលពេលដែលគេអាចចូលទៅក្នុងដំណាក់នឹងបានមែនក៏ប៉ុន្តែនៅខាងក្នុងដែលហៅថាទីបរិសុទ្ធបំផុតហ្នឹងគឺនៅក្នុងហ្នឹងក៏គេអាចចូលទៅបានដែរ 이 지성소에는 하나님의 언약궤가 있었죠. នៅក្នុងហ្នឹងមានហឹបសេចក្តីសញ្ញារបស់ព្រះជាម្ចាស់ 그래서 이 지성소에는 이 대제사장이 1년에 딱 한 번 들어갈 수가 있었습니다. អញ្ចឹងនៅកន្លែងទីបរិសុទ្ធបំផុតហ្នឹងគឺនៅទីហ្នឹងមានតែមហាបូជាចារ្យអាចចូលទៅបានទេហើយមួយឆ្នាំចូលទៅបានតែម្ដងទេ 하나님께서 이 성전에 유대인들이 들어올 수는 있었지만 완전히 이렇게 아무나 들어올 수 있도록 이렇게 문을 여신 것은 아니죠. អញ្ចឹងមានន័យថានៅដំណាក់ព្រះវិហាររបស់ព្រះជាម្ចាស់ក្នុងសម័យហ្នឹងគឺថាជនជាតិអ៊ីស្រាអែលជនជាតិយូដាអ្នកណាក៏អាចចូលទៅបានមែនក៏ប៉ុន្តែមិនអាចចូលប្រទេសផ្ដាស់បានទេ 그런데 여러분 예수님이 십자가에서 죽으실 때 이 성전 지성소에 있던 휘장이 위로부터 아래로 이렇게 쫙 찢어졌습니다. ក៏ប៉ុន្តែនៅពេលដែលព្រះយេស៊ូវសគត់នៅលើឈើឆ្កាងគឺនៅវិនាទីដែលព្រះអង្គសគត់ហ្នឹងគឺវាំងនោនដែលបាំងខណ្ឌទីសណ្ដោទីបរិសុទ្ធហ្នឹងគឺដាច់ហ្មងគឺដាច់ពីលើចុះទៅក្រោម 예, 아래에서 위로 찢어진 것이 아니라 위에서 아래로 찢어졌어요. គឺថាវាមិនមែនដាច់ពីក្រោមឡើងលើដូចគេទាញចាប់ហាយទេណាក៏វាដាច់ពីលើចុះមកក្រោមតែម្ដង 그리고 이 휘장은 보통 우리 커튼 같은
이런 커튼의 갓이 아니라 양털로 짠 굉장히 두꺼운 휘장입니다. Hay vàng nôn nó vì mảng chỉ vàng nôn thoa mà đã là dương prang nó te nó nghe vì cứ chỉ vàng nôn đại thưa ở pi ở rôm chiếm 맞아. vì crack mền ten. 그러니까 사람의 힘으로 이렇게 찢을 수 있는 게 아니에요. Hay chẳng ở rôm ở vì crack hay vì răng mồm chẳng chẳng mà nữ dương ở bên cầm làng ai hay như đa chứ. 즉 하나님께서 이 지성소의 휘장을 찢으심으로 누구든지 믿음으로 하나님 앞에 나아갈 수 있다는 것을 우리에게 보여주신 것입니다. Chẳng miên hai pra chim chạm ban hai vàng nôn nâng ở việt đại cứ hai bị lơ máu cứ bị chẹt phèp dương tha ông ban bầm bài ban ở hai ở ở vậy đại đi đang cầm cầm bao dương chỉ muốn những ông nó ôi vi bạc từ liền và bên hai dương ai được chụp ông ăn cọp bể. 예, 예수님의 십자가를 믿는 사람은 의로워지고 그 사람은 이 대제사장처럼 얼마든지 이 지성소 안으로 하나님께로 나아갈 수 있는 것을 보여주신 것입니다. Chẳng ở tập hiệp nó cứ prap dương tha nè na cả ta ơi tại chưa pra Giêsu nè nâng nâng ai cho tụi chú pra chi mà cha cọp bể hạ đôi chỉ mồ hạ bôi chi tràn chẳng cứ ai cho đợi ở phía vậy đi rèn liên tế. 그러므로 여러분 예전에는 대제사장만 들어갔지만 지금은 우리 모두가 하나님 앞에 직접 나아가서 기도하고 하나님과 친밀한 교제를 할 수 있도록 초대를 받으신 겁니다. Chẳng miên ha dương ở bị môn miên tại một hai bôi chi cha tụi ai tụi chú bọn ông là to đoàn có vấn đề sầm rạp phụ dương ở lâu nâng dương tụi tôi ban can chơi ở phụ dương ai tụi chú bọn ông ban cọp bể vì để đợi to tại mà to. 여러분 만약 제가 어려운 일이 생겼는데 제가 아무 때나 언제든지 대통령을 만날 수 있는 그런 특권이 있다고 한번 생각해 봅시다. Chứ nhưng sao ủ ti hơ tha khi nhóm miên bành hàng khi nhóm miên rương hay khi nhóm cứ chỉ một đại ai tụi chụp miên sắt tụi chụp dụ rằm trai cọp bể lìa bàn. 그러면 저 대통령에게 만나서 제가 좀 이런 일이 어렵습니다. 말하면 대통령이 다 해결해 주겠죠. Hay chúng vào sân nhóm miên sắt bạn nâng nhóm tụi chụp dụ rằm trai nhóm prap thao khi nhóm miên rương bạn miên chống dụ rằm trai một con chỉ đào sai bành hàng nâng oi khi nhóm. 그런데 우리가 하나님을 이렇게 만날 수 있는데 이것은 정말 대단한 특권인 것입니다. Có vấn tay dương á mình trong tay mình ban chụp dụ rằm trai cứ dương ban miên sắt tụi chụp prep chi mà cha đời to cọp bể vì lìa anh nâng vì cứ chỉ áp hay ai cái sắt đỏ cha mình tên. 네, 우리가 기도를 통해서 하나님께를 만나고 우리의 문제를 맡기고 하나님께서 기도 응답을 해주시는 것은 굉장한 특권인 것입니다. Chứ ca đại dương ai thì than tập can của ông sắp cả để than bao dương trai tao cả than bao dương nó nâng với cái sật vì chỉ áp hệ sật đó bị xem mình tayសម្រាប់phụ dương. 예, 세 번째는 무엇이냐면 그날을 바라보며 환난 속에서도 기뻐한다는 것입니다. Trong nỗi tiếc bay đại thua ở dương pháp cứ dương đừng rít rít nó không tụt bạn bao dương hai dương đừng băng túc nó ngày nụ. 예, 이 신체기를 인해서 하나님과 화평을 누리고 또 하나님의 그 호의 속에서 살아가는 사람들은 장차 하나님을 만날 그런 소망을 가지고 살아갑니다. Chứ xong ra mẹ đại tu ban ca rộp chỉ số trời bị đời ra chùm nửa bị bọn máu phụ cái đừng internet nồng là chỉ muốn dùng prechi mà cha hay phụ cái đừng ru nó không nông ca thai là sao bỏ prechi mà cha hay vào tọa máu cái nâng rig đồng băng nó ngay để phụ cái ban chụp prechi mà cha. 예, 4장 2절, 3절, 4절. Nhưng mơ kho thì ở pi đào buồn ở mếnជួយăn mến. ដែលយើងកំពុងឆោហើយយើងអួតដោយសង្ឃឹមថានឹងមានសេរីល្អដល់ព្រះមិនតែប៉ុណ្ណោះសោតយើងក៏អួតនៅពេលដែលយើងរងទុក្ខលំបាកដែរដោយដឹងថាទុក្ខលំបាកបង្កើតឲ្យមានការស៊ូទ្រាំការស៊ូទ្រាំបង្កើតឲ្យមានការសាមថ្នឹកបង្កើតឲ្យមានសេចក្តីសង្ឃឹម Amen. 네. 여러분 여기서 영광이라고 말하는데 영광은 우리가 천국에서 하나님의 상속자가 되는 그날을 의미합니다. Chứ cái lại nó dương mình khơi mình bị muối sẽ rây lọ chứ sẽ lọ cái lại nó cứ mình này thá cứ sầm đào lớn ngay đại dương ban tổ chụp ra chìm cha khai chia ở nè tổ tu một lọ vì bọn nó anh cô than su. 예, 아담이 범죄함으로 인해서 잃어버렸던 그 영광을 다시 회복하는 것입니다. Chứ mình tha cứ sẽ rây lọ đại bắt bong đời xa tại Adam man bật bơ kho bật là mờ nứng chứ man tờ lọc màu vàng dương man tổ tu vì tờ lọc màu vàng. 예, 그리고 우리가 그리스도와 함께 하나님의 보좌 우편에 앉는 그러한 영광을 말하는 것입니다. Hay vì có chỉ sợi lọ đại đầm sầm táo tổ lơ ca đại dương ban tâu chỗ tâu ngồi nó khang đam prechi mà cha chỉ muốn nó practice.
이것이 바로 하늘의 소망인 것입니다. នេះឯងគឺជាក្តីសង្ឃឹមនៃនគរឋានសួគ៌ 예, 이 신층의 사람들은 이 땅이 아닌 하늘에 우리가 소망을 두고 살아가야 합니다. ซึ่ងសម្រាប់អ្នកដែលទទួលបានយុត្តិកម្មគឺអ្នកដែលគាត់មិនបានទុកក្តីសង្ឃឹមរបស់គាត់នៅលើលោកីយ៍ហ្នឹងឯងគាត់មិនសង្ឃឹមលើលោកីយ៍ហ្នឹងឯងតែគាត់សង្ឃឹមលើឋានសួគ៌វិញ 예, 골로새서 3장 2절. ជាមួយគម្ពីរកូឡូសបាននិយាយថាចូលគិតពីអ្វីៗនៅខាងលើកុំគិតពីអ្វីៗដែលនៅផែនដីឡើយ 여러분, 성도가 환란 중에서도 즐거워한다고 했는데 그 이유는 환란이 인내를 또 인내가 연단을 이루기 때문입니다. ចឹងពេលគម្ពីរបាននិយាយថាពួកបរិសុទ្ធអ្នកដែលជឿព្រះអង្គហ្នឹងគឺគាត់រីករាយនៅក្នុងទុក្ខលំបាករបស់គាត់មូលហេតុដែលគាត់អាចរីករាយបានព្រោះថាទុក្ខលំបាកធ្វើឲ្យគាត់មានចិត្តចេះអត់ធ្មត់ហើយដល់ពេលអាការដែលមានចិត្តចេះអត់ធ្មត់ហ្នឹងធ្វើឲ្យគាត់រត់តែរឹងមាំ 그런데 여기서 연단이라고 번역된 단어는 뭐 인격 또 그런 품성이라는 의미입니다. ចឹងការដែលពាក្យថាសន់ថ្នឹកនៅកន្លែងហ្នឹងគឺយើងបកប្រែទៅមានន័យថា 즉 이 성품의 មានន័យថាបុគ្គលិកលក្ខណៈសម្បត្តិ 예, 바로 이 성품에서 소망이 생겨난다는 것입니다. អញ្ចឹងមានថាគឺក្តីសង្ឃឹមហ្នឹងកើតចេញពីលក្ខណៈសម្បត្តិរបស់មនុស្សហ្នឹងហ្មង 우리가 그 영광의 소망을 확실히 가지는 이유는 바로 우리 성품의 변화에 있습니다. ចឹងមូលហេតុដែលយើងអាចច្បាស់យើងអាចជឿជាក់ 100% ច្បាស់អំពីក្តីសង្ឃឹមនៃនគរឋានសួគ៌ហ្នឹងមកពីបុគ្គលិកលក្ខណៈសម្បត្តិរបស់យើងគឺមានការផ្លាស់ប្ដូរ 예, 우리가 예수님을 믿는데 우리 예수님 믿는 사람들이 점점 예수님을 닮아가는 것을 말합니다. អញ្ចឹងអានឹងសំដៅចង់មានន័យថាអ្នកដែលជឿព្រះយេស៊ូវអ្នកនឹងចាប់ផ្ដើមផ្លាស់ប្ដូរបន្តិចម្ដងទៅជាដូចព្រះយេស៊ូវបន្តិចម្ដង 구원받은 것을 어떻게 알 수 있느냐 이렇게 물을 때 우리가 예수님을 닮아가는 것에 우리가 구원의 확증을 가질 수 있습니다. អញ្ចឹងបើសិនជាគេសួរយើងថាជុំធ្វើមិនទៅដឹងថាយើងទទួលបានសេចក្តីសង្គ្រោះអញ្ចឹងយើងអាចឆ្លើយយើងអាចបញ្ជាក់ប្រាប់គេឬក៏បញ្ជាក់ប្រាប់ខ្លួនឯងថាតាមរយៈការដែលយើងរត់តែដូចព្រះអង្គទៅចឹងបើសិនយើងអត់យើងថាយើងទទួលបានសេចក្តីសង្គ្រោះហើយក៏ប៉ុន្តែយើងនៅតែដូចយើងអត់មានផ្លាស់ប្ដូរទៅជាដូចព្រះយេស៊ូវទេអញ្ចឹងយើងអត់ទទួលបានសេចក្តីសង្គ្រោះទេ 예를 들어서 어떤 사람이 나 예수님 믿어요 말은 하는데 그 사람이 옛날이나 지금이나 똑같다면 분명히 문제가 있는 것입니다. ខ្ញុំមកឧទាហរណ៍ថាមានមនុស្សម្នាក់ហ្នឹងគាត់និយាយថាគាត់ជឿព្រះយេស៊ូវខ្ញុំជឿព្រះយេស៊ូវក៏ប៉ុន្តែយើងមើលជីវិតរបស់គាត់អត់មានការផ្លាស់ប្ដូរសូម្បីតែបន្តិចគឺគាត់ដូចពីមុនទាំងស្រុងតែម្ដងអញ្ចឹងមានថាគាត់ហ្នឹងអត់បានជឿព្រះយេស៊ូវទេ 예수님을 진짜 믿는 사람은 조금씩이라도 예수님을 닮아가고 삶의 변화가 나타나야 합니다. អញ្ចឹងអ្នកដែលជឿព្រះអង្គពិតប្រាកដណាទោះបីជាការផ្លាស់ប្ដូរហ្នឹងតិចក៏ដោយក៏ប៉ុន្តែក្នុងជីវិតរបស់គាត់នឹងមានការផ្លាស់ប្ដូរម្ដងបន្តិចផ្លាស់ប្ដូរទៅដូចព្រះអង្គ 그래서 우리는 고난이 오히려 우리를 구원으로 인도하는 그것을 사실을 우리가 기억하고 인내해야 합니다. អញ្ចឹងហើយយើងត្រូវតែចងចាំថាទុក្ខលំបាកគឺជាអ្នកដែលដឹកនាំយើងទុក្ខលំបាកជាអ្នកធ្វើឲ្យយើងទទួលបានដឹកនាំយើងទៅរកសេចក្តីសង្គ្រោះហើយយើងត្រូវតែអត់ធ្មត់ 당장은 내 뜻대로 내 계획대로 되지 않는다 하더라도 우리는 오히려 즐거워하고 우리가 인내해야 합니다. អញ្ចឹងទោះបីនៅចំពោះមុខយើងភ្លាមវាអាចសម្រេចតាមចិត្តរបស់យើងអត់តាមពេលវេលាដែលយើងចង់បានក៏ដោយក៏ប៉ុន្តែយើងត្រូវតែរីករាយជាមួយនឹងទុក្ខលំបាកបញ្ហាទាំងអស់ហ្នឹងហើយយើងត្រូវតែមានចិត្តអំណរ 왜냐하면 지금의 고난은 우리를 망하게 하는 그런 불이 아니라 우리를 연단하는 불이기 때문에 우리를 더 온전하게 만들어주는 그런 연단이기 때문입니다. ព្រោះថាទុក្ខវេទនានៅចំពោះមុខយើងហ្នឹងទុក្ខលំបាកនៅចំពោះមុខយើងហ្នឹងវាមិនមែនជាភ្លើងសម្រាប់ដុតបំផ្លាញយើងនោះទេក៏ប៉ុន្តែវាគឺជាភ្លើងមកលុតដំយើងឲ្យយើងរត់តែគ្រប់លះឡើង 그러므로 사랑하는 여러분, 때로 우리에게 어려운 일이 있을 때 우리가 해야 할 것은 먼저 온전히 인내하는 것입니다. អញ្ចឹងហើយបងប្អូនជាទីស្រឡាញ់នៅពេលខ្លះក្នុងជីវិតរបស់យើងនឹងមានការលំបាកក៏ប៉ុន្តែអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវតែទ្រាំព្រោះថាពេលនោះទៅយើងអាចបរិភោគបើអាចគ្រប់លះបាន 예, 두 번째는 칭의의 소망입니다. ចំណុចទី2គឺក្តីសង្ឃឹមនៃយុត្តិកម្ម 이렇게 이 신층이는 세 가지 혜택을 우리에게 가져다 줍니다.
ចឹងយុទ្ធកម្មគឺផ្ដល់អត្ថប្រយោជន៍3យ៉ាងដល់ពួកយើង 즉 하나님의 화평을 누리고 또 은혜 안에 들어가고 그리고 영광의 소망을 우리가 즐거워하게 됩니다. អញ្ចឹងដូចយើងនិយាយមិញហ្នឹងអញ្ចឹងគឺថាទី1យើងមានតំណែងល្អជាមួយព្រះជាម្ចាស់វិញទី2យើងបានចូលទៅក្នុងព្រះគុណរបស់ព្រះអង្គទី3យើងមានក្តីសង្ឃឹមហើយនឹងរីករាយជាមួយនឹងក្តីសង្ឃឹមនៃសេរីរុងរឿង 이것이 바로 우리가 예수님을 믿을 때 우리에게 나타나는 믿음의 중요한 세 가지 요소입니다. ចឹងវាជាកត្តា3សំខាន់ដែលកើតឡើងនៅក្នុងជីវិតយើងនៅពេលដែលយើងជឿព្រះអង្គ 그런데 이제 성경은 이러한 칭의의 상태를 하나님께서 그 영광의 소망의 날까지 그분의 사랑으로 지켜주신다라고 말씀하고 있습니다. ក៏ប៉ុន្តែព្រះគម្ពីរបានប្រាប់យើងថានៅក្នុងស្ថានភាពដែលយើងទទួលបានការរាប់ជាសុចរិតដោយសារសេចក្តីជំនឿហ្នឹងគឺព្រះអង្គជាអ្នកការពារក្តីសង្ឃឹមឲ្យពួកយើងមានការពារឲ្យយើងមានក្តីសង្ឃឹមរហូតដល់ចុងបញ្ចប់ 예, 이 칭의의 상태가 뭐 중간에 없어지는 것이 아니라 우리가 천국에 갈 때까지 하나님이 지켜주신다는 것입니다. អញ្ចឹងការដែលយើងត្រូវបានរាប់ជាសុចរិតដោយសារសេចក្តីជំនឿហ្នឹងវាមិនមែនកើតតែម្ដងហើយវាឈប់ហើយគឺវាមានលក្ខណៈសន្តានរបស់វាគឺមានលក្ខណៈតរហូតដល់ពេលដែលយើងបានទៅនគរឋានសួគ៌អញ្ចឹងអ្នកដែលធ្វើឲ្យយើងអាចដែលព្រះអង្គរាប់ដែលយើងអាចទទួលបានយុត្តិកម្មហ្នឹងគឺព្រះជាម្ចាស់គឺការពារឲ្យយើងទទួលបានសេចក្តីសុចរិតរហូត 어떻게 그렇게 하시냐면 첫 번째는 성령을 통해서 우리에게 하나님의 사랑을 부어주십니다. អញ្ចឹងតើព្រះអង្គការពារយុត្តិកម្មរបស់យើងដោយវិធីណាគឺទី1គឺព្រះអង្គធ្វើតាមរយៈព្រះវិញ្ញាណបរិសុទ្ធដោយក្តីស្រឡាញ់របស់ព្រះអង្គ 5장 5절 말씀. យើងមើលខទី5 សេចក្តីសង្ឃឹមធ្វើឲ្យយើងខកចិត្តឡើយព្រោះសេចក្តីស្រឡាញ់របស់ព្រះបានបង្ហូររួមមកក្នុងចិត្តយើងតាមរយៈព្រះវិញ្ញាណបរិសុទ្ធដែលព្រះបានប្រទានមកយើង 네, 소망이 부끄럽게 아니한다라는 무슨 말이 뜻이냐면요. គឺពាក្យថាសេចក្តីសង្ឃឹមមិនធ្វើឲ្យយើងខកចិត្តហ្នឹងគឺវាមានន័យបែបនេះ 우리가 간절히 소망했는데 그것이 실망하게 되면 굉장히 부끄러운 일이 됩니다. នឹងបើសិនឧទាហរណ៍ថាយើងសង្ឃឹមថាចង់បានអីយើងមានក្តីសង្ឃឹមអីមួយខ្លាំងណាស់ក៏ប៉ុន្តែយើងទៅជាអស់សង្ឃឹមវិញយើងអត់បានដូចចិត្តទេអញ្ចឹងអាហ្នឹងវាធ្វើឲ្យយើងអស់សង្ឃឹម 그래서 이 소망이 우리를 낙심시키지 않도록 그렇게 하기 위해서 하나님은 우리에게 성령으로 말미암아서 사랑을 부어주신다는 것입니다. ក៏ប៉ុន្តែដើម្បីកុំឲ្យក្តីសង្ឃឹមដែលយើងមានក្នុងចិត្តហ្នឹងវាធ្វើឲ្យយើងទៅជាខកចិត្តដោយសារក្តីសង្ឃឹមហ្នឹងគឺព្រះអង្គបានជួយយើងដោយតាមរយៈព្រះវិញ្ញាណបរិសុទ្ធគឺព្រះអង្គបានបង្ហូរក្តីស្រឡាញ់ឲ្យពួកយើង 우리가 소망 가운데 흔들리지 않도록 붙잡아 주시는 두 가지 요소가 있습니다. គឺមានកត្តាពីរយ៉ាងដែលជួយចាប់យើងឲ្យជាប់កុំឲ្យយើងរង្គោះរង្គើនៅក្នុងក្តីសង្ឃឹមរបស់យើង 그것은 첫 번째는 하나님께서 우리에게 주신 성령님입니다. ទី1គឺព្រះវិញ្ញាណបរិសុទ្ធដែលព្រះជាម្ចាស់ប្រទានឲ្យយើងព្រះអង្គជាអ្នកជួយកុំឲ្យមិនឲ្យយើងរង្គោះរង្គើ 우리가 의롭게 되었다는 증거로 하나님께서는 우리에게 성령님을 주셨습니다. ចឹងភ័ស្តុតាងដែលយើងត្រូវបានយើងដែលភ័ស្តុតាងដែលបញ្ជាក់ថាយើងទទួលបានយុត្តិកម្មមានន័យថាគឺព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងយើង 즉 예수님을 믿는 저와 여러분의 안에는 성령님이 계십니다. ចឹងមានន័យថាទាំងអស់គ្នានឹងខ្ញុំដែលជឿព្រះយេស៊ូវហ្នឹងគឺនៅក្នុងយើងមានព្រះវិញ្ញាណបរិសុទ្ធគង់នៅ 우리가 또 소망 가운데 흔들리지 않도록 붙잡아주는 두 번째는 성령님께서 우리에게 그 하나님의 사랑을 날마다 부어주십니다. ហើយកត្តាទី2ដែលធ្វើឲ្យយើងអត់សង្ឃឹមអត់រង្គោះរង្គើនឹងក្តីសង្ឃឹមរបស់យើងហ្នឹងគឺព្រះវិញ្ញាណបរិសុទ្ធបានចាក់បំពេញក្តីស្រឡាញ់របស់ព្រះជាម្ចាស់នៅក្នុងយើងជារៀងរាល់ថ្ងៃ 예를 들어서 이제 멀리 떠나 있는 여인을 기다릴 수 있도록 만드는 것은 연인에게서 오는 그런 메시지, 사랑, 또 전화 통화 그런 것이 될 수 있겠죠. យើងឧទាហរណ៍ថាបើសិនយើងបែកឆ្ងាយពីសង្សារយើងពីអ្នកទីស្រឡាញ់របស់យើងទៅឆ្ងាយអញ្ចឹងដើម្បីឲ្យក្តីស្រឡាញ់នឹងមានវាអាចថែរក្សាទៅបានរហូតអញ្ចឹងយើងអាចធ្វើបានតាមរយៈសរសេរសម្បូរផ្ដល់ជាសារឬមួយក៏របស់ផ្សេង 여러분 사랑하기 때문에 오래 떨어져 있어서도 기다리잖아요. 그렇듯이 우리로 하여금 소망 가운데 견디도록 하는 것은 바로 하나님의 사랑입니다.
អញ្ចឹងនៅពេលយើងដោយសារយើងមានក្តីស្រឡាញ់ទោះបីយើងនៅឆ្ងាយពីគ្នាក៏យើងរំពឹងចាំគ្នាយើងអត់ធ្មត់ដែរដូចគ្នាអញ្ចឹងនៅក្នុងដោយសារតែមានក្តីស្រឡាញ់របស់ព្រះជាម្ចាស់អញ្ចឹងហើយបើយើងអាចអត់ស៊ូទ្រាំនៅស៊ូទ្រាំពឹងលើក្តីសង្ឃឹមនឹងរហូត 예, 그 하나님의 사랑을 성령님께서 우리 안에 마음에 부어 주신다는 것입니다. អញ្ចឹងមានថាព្រះវិញ្ញាណបរិសុទ្ធជាអ្នកចាក់បំពេញក្តីស្រឡាញ់របស់ព្រះជាម្ចាស់នៅក្នុងចិត្តរបស់ពួកយើង 그러므로 우리는 날마다 그 하나님의 사랑을 경험하면서 살아가는 것이죠. អញ្ចឹងហើយបើយើងអាចមានបទពិសោធន៍ស្គាល់ពីក្តីស្រឡាញ់របស់ព្រះជាម្ចាស់ជារៀងរាល់ថ្ងៃ 예, 두 번째는 하나님은 예수님의 그 십자가를 통해서 그 자신의 사랑을 우리에게 보여주셨습니다. មធ្យោបាយទី2គឺថាព្រះអង្គបានបង្ហាញក្តីស្រឡាញ់ដល់យើងតាមរយៈឈើឆ្កាងរបស់ព្រះយេស៊ូវ 하나님의 사랑은 인간의 사랑처럼 어떤 환경이나 조건에 따라서 쉽게 변하거나 사라지는 그런 사랑이 아닙니다. អញ្ចឹងក្តីស្រឡាញ់របស់ព្រះជាម្ចាស់មិនមែនជាក្តីស្រឡាញ់ដូចជាក្តីស្រឡាញ់របស់មនុស្សធម្មតាដែលផ្លាស់ប្ដូរប្រែប្រួលទៅតាមកលៈទេសៈទៅតាមពេលវេលាទៅតាមបរិស្ថានបរិយាកាសនោះទេ 그러면 하나님께서 우리를 사랑하시는 그 사랑은 어떠한 사랑일까요? ខ្ញុំសួរថាតើក្តីស្រឡាញ់ដែលព្រះជាម្ចាស់ស្រឡាញ់យើងនឹងគឺជាក្តីស្រឡាញ់បែបណា 네, 로마서 5장 6절부터 8절 말씀. យើងមើលខទី6ដល់ខទី8បងជិមជួយមួយ តើយើងនៅខ្សោយនៅឡើយលុះដល់កំណត់ហើយព្រះគ្រីស្ទបានសុគតជំនួសមនុស្សមិនល្មើសកម្រនឹងមានអ្នកណាព្រមស្លាប់ជំនួសមនុស្សសុចរិតណាស់ប៉ុន្តែប្រហែលជាមានអ្នកខ្លះហ៊ានស្លាប់ជំនួសមនុស្សល្អដែរទេតាំងរីឯព្រះវិញទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ព្រះអង្គដល់យើងដោយព្រះគ្រីស្ទបានសុគតសម្រាប់យើងក្នុងពេលដែលយើងនៅជាមនុស្សមានបាបនៅឡើយអាមែន 아멘. 하나님께서는 우리를 정말 사랑하시는데 그 사랑을 어떻게 보여주셨냐면 자기의 사랑하는 독생자 예수를 십자가에 못 박혀 죽게까지 그렇게 우리를 사랑하셨습니다. អញ្ចឹងព្រះជាម្ចាស់ពិតជាស្រឡាញ់យើងខ្លាំងណាស់ក៏ប៉ុន្តែតែក្តីស្រឡាញ់នឹងបានលេចឡើងបានបង្ហាញឲ្យយើងឃើញតាមរយៈណាតាមរយៈអ្វីគឺតាមរយៈការដែលព្រះអង្គបានឆ្កាងព្រះរាជបុត្រារបស់ព្រះអង្គនៅលើឈើឆ្កាងដើម្បីយើង 하나님은 사랑을 받을 만한 사람들, 뭐 착한 사람이나 의인이나 그런 사람들을 위해서 예수님을 십자가에 죽도록 하신 것이 아닙니다. អញ្ចឹងព្រះអង្គព្រះជាម្ចាស់មិនបានទុកមិនបានឲ្យព្រះយេស៊ូវសុគតលើឈើឆ្កាងដើម្បីមនុស្សដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលជាមនុស្សដែលមនុស្សល្អមនុស្សសុចរិតនោះទេ 하나님은 경건하지 않은 사람, 죄인인 우리를 위해서 예수님을 십자가에 죽도록 하셨는데 이것이 바로 하나님의 사랑입니다. ក៏ប៉ុន្តែព្រះអង្គបានឲ្យព្រះយេស៊ូវសុគតបានឲ្យព្រះយេស៊ូវសុគតដើម្បីមនុស្សទង្មើល្មើសមនុស្សមានបាបដូចជាពួកយើងអញ្ចឹងនេះហើយគឺជាក្តីស្រឡាញ់របស់ព្រះអង្គ 하나님의 사랑은 이렇게 크고 우리의 인간의 생각으로 측량할 수가 없습니다. អញ្ចឹងក្តីស្រឡាញ់របស់ព្រះអង្គគឺធំមែនតើគឺវាជ្រៅមែនតើដែលមនុស្សយើងមិនអាចវាស់ពីក្តីស្រឡាញ់របស់ព្រះអង្គបាន 하나님의 사랑은 하늘보다 높고 바다보다 깊고 넓습니다. អញ្ចឹងក្តីស្រឡាញ់របស់ព្រះអង្គគឺខ្ពស់ជាងផ្ទៃមេឃទៅទៀតហើយជ្រៅជាងទឹកសមុទ្រទៅទៀត 그러므로 세 번째 하나님의 그 사랑이 우리를 앞으로 구원해 주실 것입니다. ដូច្នេះក្តីស្រឡាញ់របស់ព្រះអង្គនឹងសង្គ្រោះយើងនៅពេលខាងមុខ 로마서 5장 9절 10절 말씀. យើងមើលខទី9ខទី10 ដូច្នេះលើសជាងនេះទៅទៀតបើព្រះបានរាប់យើងជាសុចរិតដោយសារព្រះលោហិតព្រះអង្គនោះយើងប្រកាសជាបានរួចពីសេចក្តីក្រោធដោយសារព្រះអង្គជាមិនខានត្បិតប្រសិនបើយើងនៅជាខ្មាំងសត្រូវនៅឡើយយើងបានជានាជាមួយព្រះតាមរយៈការសុគតរបស់ព្រះរាជបុត្រាព្រះអង្គទៅហើយចុះចំណងបើឥឡូវនេះដែលយើងបានជានេះហើយនោះយើងប្រកាសជាបានសង្គ្រោះដោយសារព្រះជន្មរបស់ព្រះអង្គលើសជាងនេះទៅទៀតមិនខាន 아멘. 여기 보면 더욱이라는 말이 한 번, 그다음에 여기서 2번 나옵니다. អញ្ចឹងពាក្យថាលើសពីនេះទៅទៀតនៅកន្លែងហ្នឹងគឺយើងមាន2ដងអត់ទៅខ្លាំង 더욱이란 말이 2번 나온다는 얘기 이제 중요하다는 뜻이죠. អញ្ចឹងមានន័យថាគឺវាសំខាន់ 더욱 구원하신다라는 말이 이제 2번 있는데 과거에는 우리가 죄인이었을 때 하나님께서 아들을 주심으로 우리를 구원하셨죠. អ
ចឹងពីមុននៅពេលយើងជាមនុស្សមានបាបនៅឡើយគឺព្រះអង្គបានប្រទានព្រះរាជបុត្រាឲ្យយើងដើម្បីសង្គ្រោះយើងជាមនុស្សមានបាប 그런데 지금은 예수님의 죽고 난 다음에 부활하심으로 인해서 우리와 함께 하시고 앞으로 우리를 더욱더 구원해 주실 것이다. 구원을 받을 것이다. 이렇게 말씀하고 있습니다. ហើយដល់ពេលឥឡូវព្រះយេស៊ូវបានសង្កត់ហើយព្រះអង្គ3ថ្ងៃក្រោយព្រះអង្គបានរស់ឡើងវិញហើយព្រះអង្គគង់នៅជាមួយយើងអញ្ចឹងព្រះបន្ទូលប្រាប់យើងថាដោយសារតែព្រះអង្គបានរស់ឡើងវិញគង់នៅជាមួយយើងអញ្ចឹងនៅថ្ងៃខាងមុខទៀតក៏ព្រះអង្គនឹងសង្គ្រោះយើងដែរ 즉 우리가 죄인이었을 때에도 하나님께서 예수님을 보내주셔서 우리를 구원해 주셨잖아요. អញ្ចឹងនិយាយទៅមានន័យថាតាំងពីយើងមនុស្សមានបាបនៅជាមនុស្សមានបាបនៅឡើយព្រះអង្គបានសង្គ្រោះយើងហើយ 그런데 우리가 지금은 믿음으로 하나님의 자녀가 되고 의롭다함을 받았기 때문에 또 하나님과 화목했기 때문에 그 예수님의 부활로 말미암아서 우리를 더욱더 구원해 주실 것이다 약속해 주신 겁니다. អញ្ចឹងហើយឥឡូវហ្នឹងយើងបានខ្លាចជាកូនស្គូនភាពរបស់ព្រះជាម្ចាស់យើងមានទំនាក់ទំនងល្អជាមួយនឹងព្រះអង្គវិញហើយអញ្ចឹងព្រះអង្គបានរស់ឡើងវិញដើម្បីពួកយើងអញ្ចឹងទៅពេលខាងក្រោយព្រះអង្គនឹងរឹតតែសង្គ្រោះពួកយើងថែមទៀត 즉 하나님께서는 그 소망의 날까지 우리가 죽고 부활하는 그 날까지 우리를 지켜주실 것이다 그렇게 약속하신 겁니다. អញ្ចឹងនេះជាពាក្យព្រះបន្ទូលសន្យាប្រាប់យើងថាព្រះអង្គនឹងការពារយើងនឹងថែរក្សាយើងរហូតដល់ថ្ងៃដែលចុងក្រោយដែលយើងជួបព្រះអង្គថ្ងៃដែលយើងស្លាប់ 네, 우리는 이 말씀을 두 가지 측면에서 적용할 수가 있습니다. អញ្ចឹងសម្រាប់ព្រះបន្ទូលហ្នឹងយើងអាចប្រើប្រាស់វាជាលក្ខណៈពីរបែប 네, 첫 번째는 개인적인 측면에서 적용인데요. យើងអាចប្រើព្រះបន្ទូលហ្នឹងសម្រាប់បុគ្គលយើងផ្ទាល់បុគ្គលសម្រាប់ខ្លួនយើងផ្ទាល់ជាបុគ្គល 혹시 어떤 사람이 구원은 받았지만 내가 큰 죄를 지으면 우리 하나님께서 나를 용서하지 않을 거야 그렇게 생각하는 사람이 가끔 있을 수 있는데 អញ្ចឹងប្រហែលជាអាចនឹងមានអ្នកខ្លះគាត់គិតថាគាត់ទទួលបានសេចក្តីសង្គ្រោះហើយក៏ប៉ុន្តែឥឡូវហ្នឹងគាត់ប្រព្រឹត្តអំពើបាបអញ្ចឹងព្រះអង្គប្រកាសជាអត់លើកលែងទោសឲ្យគាត់ទេ 그렇지 않습니다. 하나님은 우리를 끝까지 붙잡으시고 사랑하십니다. ក៏ប៉ុន្តែមិនអញ្ចឹងទេព្រះអង្គនឹងចាប់យើងជាប់ព្រះអង្គនឹងសង្គ្រោះយើងម្ដងហើយព្រះអង្គនឹងការពារយើងរហូតដល់ទីបញ្ចប់ 만약에 제 아들이 실수를 하고 죄를 지어도 아빠니까 아들을 끝까지 사랑하는 것과 같습니다. ចឹងវាដូចគ្នាអញ្ចឹងដូចគ្នាតែខ្ញុំមានកូនប្រុសដល់ពេលអញ្ចឹងហើយទោះបីកូនប្រុសខ្ញុំធ្វើខុសយ៉ាងណាក៏ដោយក៏ប៉ុន្តែក្តីស្រឡាញ់របស់ខ្ញុំចំពោះកូនប្រុសខ្ញុំគឺនៅបន្តរហូតដល់ទីបញ្ចប់ 즉 여러분이 하나님의 자녀가 되었는데 혹시나 실수하고 죄를 지어도 하나님이 여러분을 버리지 않으신다는 뜻입니다. ចឹងវាមានន័យថាយើងខ្លាចជាកូនស្គូនជួយរបស់ព្រះអង្គហើយទោះបីជាយើងធ្វើយើងប្រព្រឹត្តអំពើបាបក៏ដោយក៏ព្រះអង្គមិនបោះបង់យើងចោលដែរ 예, 다시 죄를 범했을 때에도 하나님께서 그를 버리지 않으시고 끝까지 그를 붙잡아 주셨죠. អញ្ចឹងទោះបីយើងធ្វើអំពើបាបយ៉ាងណាក៏ដោយក៏ព្រះអង្គមិនបោះបង់ចោលព្រះអង្គនឹងចាប់យើងរហូត 그러므로 우리는 그 하나님의 사랑을 믿고 또 우리가 죄를 자백하고 회개하고 또 우리가 하나님 앞에 나아가야 합니다. អញ្ចឹងហើយយើងត្រូវតែជឿលើក្តីស្រឡាញ់បែបហ្នឹងរបស់ព្រះអង្គហើយអញ្ចឹងហើយយើងត្រូវតែប្រាយចិត្តយើងទៅសារភាពអំពើបាបយើងហើយយើងទៅកាន់ព្រះអង្គវិញ 그러면 사랑의 하나님께서는 우리를 다시 받아주시고 우리를 용서해 주실 것입니다. អញ្ចឹងព្រះជាម្ចាស់ដែលជាក្តីស្រឡាញ់ព្រះអង្គប្រកាសជាទទួលយកយើងហើយព្រះអង្គនឹងលើកលែងទោសឲ្យយើង 이렇게 우리가 개인적으로 적용할 수도 있지만 두 번째는 우리가 교리적으로도 좀 적용할 수 있습니다. អញ្ចឹងយើងអាចប្រើប្រាស់ព្រះបន្ទូលនោះនៅក្នុងខ្លួនយើងបែបហ្នឹងហើយមួយទៀតយើងអាចប្រើវាជាលក្ខណៈគោលលទ្ធិ 우리가 믿음으로 의롭게 됐다면 하나님께서는 그 사랑으로 우리를 끝까지 지켜주십니다. អញ្ចឹងបើសិនជាទទួលបានយុត្តិកម្មហើយអញ្ចឹងក្តីស្រឡាញ់របស់ព្រះអង្គនឹងការពារយើងរហូតដល់ទីបញ្ចប់ 어떤 환란이 오고 또 유혹이 와도 하나님은 그 크신 사랑으로 우리를 돌봐주시고 우리를 붙잡아 주십니다. អញ្ចឹងទោះបីជាមានទុក្ខវេទនាធំយ៉ាងណាមានការលបួងអស់ដល់ខ្លាំងក្លាយ៉ាងណាក៏ដោយក៏ក្តីស្រឡាញ់របស់ព្រះជាម្ចាស់ព្រះអង្គនឹងជួយការពារយើងរហូតចាប់យើងជាប់រហូត 네, 이것이 바로 이신칭의의 은혜입니다. នេះហេតុដែលគេហៅថាព្រះគុណនៃយុត្តិកម្ម 처럼 하나님은 한번 구원한 백성 또 자신의 백성 의롭다고 한 백성들을 끝까지 지켜주시는 분입니다. អញ្ចឹងមានថាព្រះជាម្ចាស់គឺជាព្រះដែលព្រះអង្គស្រឡាញ់រាជរបស់ព្រះអង្គរាជដែលព្រះអង្គបានជ្រើសរើសហើយអ្នកដែលព្រះអង្គបានរាប់ជាសុចរិតហើយព្រះអង្គនឹងស្រឡាញ់គេរហូតដល់ទីបញ្ចប់ 네, 우리는 하나님의 그 사랑을 의심하지 말고 우리가 언제나 그 사랑 안에 감사해야 합니다.
អញ្ចឹងហើយសូមយើងកុំសង្ស័យក្តីស្រឡាញ់របស់ព្រះអង្គសូមឲ្យយើងបានពឹងលើក្តីស្រឡាញ់របស់ព្រះអង្គហើយនឹងអរគុណនៅលើក្តីស្រឡាញ់របស់ព្រះអង្គជារៀងរហូត 그래서 이 신층의 사람들은 어떤 상황에서도 어려울 때에도 항상 하나님께 기뻐하고 감사합니다. នឹងហើយជាមូលហេតុដែលធ្វើឲ្យអ្នកដែលទទួលបានយុត្តិកម្មអ្នកដែលត្រូវបានព្រះអង្គរាប់ជាសុចរិតដោយសារក្តីជំនឿរបស់គេនឹងពួកគេនឹងរីករាយគ្រប់កលៈទេសៈទោះបីជាមានការលំបាកយ៉ាងណា 네, 마지막 5장 11절 말씀. យើងមើលខទី11មេងជួយអានមួយមេង មិនមែនតែប៉ុណ្ណោះសោតយើងថែមទាំងអ៊ូតនៅក្នុងព្រះផងតាមរយៈព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់របស់យើងដែលឥឡូវនេះយើងបានទទួលការផ្សះផ្សាតាមរយៈព្រះអង្គហើយ អាមែន 아멘. 어떤 상황 속에서도 예수님 때문에 즐거워하고 기뻐하고 이것이 바로 구원받은 사람들의 특징입니다. អញ្ចឹងមិនថាក្នុងស្ថានភាពណាក៏ដោយសារយើងនឹងអាចរីករាយយើងនឹងអាចសប្បាយមានអំណរដោយសារព្រះយេស៊ូវការដែលយើងធ្វើបែបហ្នឹងអាហ្នឹងគឺជាចំណុចពិសេសរបស់អ្នកដែលជឿ 예, 여러분 다른 종교는 예를 들어서 선행을 강조하고 고행을 강조하고 또 어떤 노력과 희생과 열심을 강조하는 종교는 이러한 진정한 즐거움이 없습니다. ចឹងមកយើងមើលសាសនាផ្សេងៗដែលគេទាមទារការប្រព្រឹត្តល្អការខំប្រឹងប្រែងការធ្វើបាបខ្លួនឯងការលះបង់គ្រប់យ៉ាងរឿងផ្សេងៗហ្នឹងពួកគេមិនអាចមានអំណរបែបហ្នឹងបានទេ 그러나 믿음과 또 이 신층이를 강조하는 우리 기독교는 하늘의 소망이 있기 때문에 우리는 어떤 상황 속에서도 즐거워하고 기뻐합니다. ក៏ប៉ុន្តែសម្រាប់គ្រីស្ទានពួកយើងដែលពួកយើងផ្ដោតទៅលើយុត្តិកម្មហ្នឹងយើងតែងតែនិយាយអំពីក្តីស្រឡាញ់និយាយអំពីក្តីជំនឿអញ្ចឹងហើយពួកយើងតែងតែរីករាយតែងតែសប្បាយព្រោះអីព្រោះយើងមានក្តីសម័យក្តីសង្ឃឹមនៅឯនគរឋានសួគ៌ 예, 참 사랑의 하나님을 믿는 저와 여러분은 어떤 상황 속에서도 항상 하나님께 기뻐하고 감사하고 즐거워하는 그런 성도가 되기를 예수님의 이름으로 축복합니다. អញ្ចឹងសម្រាប់ពួកយើងទាំងអស់គ្នាដែលពួកយើងបានជឿលើព្រះយេស៊ូវព្រះជាម្ចាស់ដែលជាក្តីស្រឡាញ់ពិតប្រាកដនោះសូមឲ្យពួកយើងបានរីករាយគ្រប់ពេលអរប្រគុណព្រះអង្គគ្រប់ពេលសរសើរដល់ព្រះអង្គគ្រប់ពេលមិនថាក្នុងកលៈសៈណានោះឡើយ 함께 기도하겠습니다. យើងអធិដ្ឋានទាំងអស់គ្នា 하나님의 크신 사랑은 말로 다 표현할 수가 없습니다. ពួកយើងមិនអាចបង្ហាញរៀបរាប់ពីក្តីស្រឡាញ់របស់ព្រះអង្គក្តីស្រឡាញ់ដ៏ធំរបស់ព្រះអង្គទាំងអស់បានឡើយ 저는 목사이지만 다른 사람을 살리기 위해서 제 아들을 대신 희생시키지는 못합니다. ពិតមែនតែខ្ញុំជាគ្រូកងវិលក៏ប៉ុន្តែខ្ញុំមិនអាចលះបង់កូនប្រុសរបស់ខ្ញុំដើម្បីទៅជួយនរណាម្នាក់នោះទេ 하지만 하나님은 자신의 사랑하는 독생자 예수 그리스도를 죽이면서까지 죄인인 우리를 구원해 주신 사랑의 하나님이십니다. ក៏ប៉ុន្តែព្រះជាម្ចាស់ទ្រង់គឺជាព្រះនៃក្តីស្រឡាញ់ដែលទ្រង់បានលះបង់សូម្បីតែព្រះរាជបុត្រារបស់ទ្រង់ដើម្បីជួយសង្គ្រោះមនុស្សមានបាប 하나님, 우리가 하나님을 경외하는 마음으로 우리가 하나님을 섬겨야 합니다. បិតាសូមព្រះជាម្ចាស់សូមឲ្យពួកយើងបានស្រឡាញ់បានបម្រើព្រះអង្គដោយចិត្តកោតខ្លាចនិងគោរពព្រះអង្គ 그런데 우리 마음에는 또한 아버지, 아빠라고 하나님을 부르면서 두려워하지 아니하고 친근한 마음으로 우리가 하나님께 다가갑니다. ក៏ប៉ុន្តែក៏សូមឲ្យក្នុងចិត្តរបស់ពួកយើងតែងតែស្រែកហៅព្រះអង្គថាព្រះវរបិតាហើយកុំឲ្យពួកយើងភ័យខ្លាចនោះឡើយសូមឲ្យពួកយើងតែងតែបានទៅក្បែរព្រះអង្គសិក្សាជាមួយនឹងព្រះអង្គគ្រប់ពេល 하나님, 우리 마음에 계신 성령님께서 날마다 그 하나님의 사랑을 우리에게 확신시켜 주시옵소서. បិតាសូមឲ្យព្រះអង្គបានជួយឲ្យព្រះវិញ្ញាណបរិសុទ្ធដែលគង់នៅជាមួយពួកយើងសូមឲ្យគង់នៅជាមួយនឹងយើងសូមឲ្យព្រះអង្គបានផ្ដល់ក្តីស្រឡាញ់ឲ្យពួកយើងជារៀងរាល់ថ្ងៃ 그리고 때로 고난이나 환락이 다가왔을 때에도 우리가 하나님의 그 사랑을 의심하지 않도록 하나님 붙잡아 주시옵소서. សូមព្រះអង្គបានចាប់ពួកយើងជាប់ជួយពួកយើងកុំឲ្យពួកយើងសង្ស័យពីក្តីស្រឡាញ់នោះទោះបីជាពេលដែលជួបការលំបាកជួបទុក្ខវេទនាយ៉ាងណាក៏ដោយ 하나님 우리로 하여금 항상 천국의 소망을 가지고 항상 기뻐하며 또 기도하며 감사하는 삶을 살게 하옵소서. សូមឲ្យព្រះអង្គបានជួយឲ្យពួកយើងតែងតែរស់នៅក្នុងជីវិតដែលតែងតែរីករាយជាមួយនឹងក្តីសម័យនៅឯនគរក្តីសង្ឃឹមនៃនគរឋានសួគ៌ឲ្យពួកយើងមានអំណរពួកយើងតែងតែអធិដ្ឋាននិងអរព្រគុណទ្រង់គ្រប់ពេលវេលា 감사드리며 예수님의 이름으로 기도합니다. សូមអរព្រគុណព្រះអង្គហើយអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន 아멘.